សួស្តីបងប្អូនទាំងអស់គ្នាចឹងថ្ងៃនេះលោកគ្រូលើកយកលំហាត់ limit មករៀនបងប្អូនទាំងអស់គ្នាដែលលំហាត់នេះសុទ្ធតែជាលំហាត់ធ្លាប់ចេញប្រឡងបាក់ឌុបខាងវិទ្យាសាស្ត្រសង្គមឆ្នាំ2025ចឹងក៏លោកគ្រូមាន limit x ខិតជិត1នៃ7ដក 5x ការ៉េដក 2x គីបចឹងមុននឹងដោះស្រាយ limit នេះមើលសិនថាតើ limit របស់យើងវាចូលរៀងកំណត់បានឬក៏រៀងមិនកំណត់បាទដូចកអញ្ចឹង limit x ខិតជិតចំនួនថេហើយវាអត់មានជីវភាគទេអញ្ចឹងអាហ្នឹងជាប្រភេទ limit ដែលយើងអាចកំណត់បានណាអញ្ចឹងឯងក៏ចំនួនចូលទៅនឹងឃើញចម្លើយណាគេហាត់ប្រភេទអញ្ចឹងអញ្ចឹងគ្រូចំនួនទៅ x ខិតជិត1ត្រង់ណាមាន x គ្រូចំនួនដោយលេខ1ណាអញ្ចឹងលោកបាន7ដក5គុណនឹង1ការ៉េដក2គុណនឹង1គីបចឹងលោកកែនេះមក1ការ៉េគឺនៅតែ1 1គុណនឹង5បាន5 1គីបក៏នៅតែ1 1ក៏នៅដក2ក៏បានដក2ណាអញ្ចឹង7ដក5 2 2ដក2បាទស្មើ0អញ្ចឹងចម្លើយនៃ limit ហ្នឹងស្មើ0ចំណែកឯខ limit x ខិតជិត e នៃ ln ការ៉េ x ដក1នៃចែកនឹង1ដក ln x ប្រភេទ x ខិតជិតចំនួនថេហើយមានភាគយកភាគបែងយើងឡើងចំនួនសិនណាកុំអាលកណនីវាចំនួនមាត់សិនតាចឹង ln ការ៉េ e ln e 1 1ការ៉េ1 1ដក1 0 ln e 1 1ដក1 0អញ្ចឹងយើងអត់តអាចជំនួសបានទេអាហ្នឹងជាប្រភេទ limit ដែលចូលរៀងមិនកំណត់0លើ0ណាមកចឹងដើម្បីដោះស្រាយ limit ហ្នឹងបានលោកគ្រូបំបែកខាងលើជាផលគុណកតាមកលោកគ្រូប្រើរង្វាន់ a ការ៉េដក b ការ៉េមកចឹងគ្រូចាត់ទុកថា ln ការ៉េ x ហ្នឹងគឺ ln x o ការ៉េណាចំណែកឯ1ក៏ឲ្យសេស្មើ1ការ៉េចឹងមក a ការ៉េដក b ការ៉េចំណែកឯភាគបែងទម្រង់របស់យើង ln នៅខាងមុខអញ្ចឹងលោកគ្រូដូរ ln មកខាងមុខដែរមក ln មានសញ្ញាដកមួយសញ្ញាបូកចឹងគ្រូបាន a ដក b កតា a បូក b ណា a ការ៉េដក b ការ៉េជា a ដក b a បូក b អានេះលោកគ្រូចាប់ដកជាកតាទៅលោកគ្រូបាន ln x បាទនេះបូកពេលចាប់ដកដើម្បីចេញបូកវិញតើកតាសញ្ញាដកលោកគ្រូសម្រួល ln x ដក1ចោលទៅតមកទៀតលោកគ្រូជំនួសតម្លៃអឺ x ចូលចឹងគ្រូបាន ln e បូក1នៅលើអានេះសម្រួលអស់សល់ដក1